វីដេអូនេះផ្ញើជូនមីអូនត្រីដាណាពិសេសអឺឲ្យក្មួយឯងហៅអ៊ំធ្វើ BA ផងមើលរូបរាងអ៊ំនេះពាក់ពេជ្រទៅដឹងថាលិចហ្មងដឹងមានគេធំត្រច្រើនហ្មងមីអូនត្រីដាណាយកអ៊ំធ្វើ BA ទៅវាមិនខុសទេអ៊ំ fan ច្រើនណាស់គីឡូ6គីឡូ7គីឡូ9គីឡូ10អីហ្នឹងអាមីអូនអញមិនប្រកាន់ទេតនេតនេហ្នឹងថ្ងៃណាមកនិយាយដើមជាមួយអ៊ំមកស៊ីត្រាវមួយអ៊ំមកល្ងាចមើលអា នេះស្អែងព្រោះត្រីឡើងគេដើមគេអញ្ចឹងយ៉ាគេខឹងណា យីខឹងអីមិនម៉ាក់អញហៅចូល team អញទៀតផង អញ្ចឹងអនាគតទៅកូនធីមជាសេះឯងមិនសិតតែអ្នកលុកពេជ្រលុកមាសទេ គុំនិយាយច្រើន យីសេះយីសេះអញឥឡូវល្បីសំបីតែសុកពិសីក៏សេះដែរ ហឹមធម្មតាយើងល្បីអញ្ចឹងហើយសំបីសុកពិសេសក៏ share ដែរ តែខ្ញុំឆ្ងល់ដែរហ្នឹងយីសេះឯងល្បីដែរអត់មានណាគេហៅធ្វើ BA អញ្ចឹង ហឹមមិនតាន់ហ្នឹងណាតាមតិចទៀតហ្នឹងមិនខ្វះអ្នកហៅទេ តែពិបាកដែរយីសេះឯងចាស់អញ្ចឹងដូចទៅ promote BA អីទេ យីមីកធីតហាញ់ដៀលឯងមែនណែហាញ់ឃើញអញចាស់អញ្ចឹងមែនណាអញ promote លេ promote ម្សៅអីក៏បានដែរហឹមអត់ដឹងថា friend អញរាល់ថ្ងៃនេះទងលៀនទងលៀនអត់បានមើលទូរស័ព្ទទេដឹងមើល Facebook ទេដឹង ទៅចុះបញ្ជីសេះអីណា fan ណាទាំងលៀនទាំងលៀនអញ្ចឹងមិនក៏មិនសុំត្រីណាធ្វើ BA ទៅ Nope. BA អីគេមិនធីត ចុះត្រីណាគេមានផលិតផលលេផងហាងពេជ្រផងសុំមួយណាធ្វើមួយហ្នឹងទៅឲ្យតែគេឲ្យធ្វើ BA ហឹមអញហ៊ានទៅសំមើលបានព្រាមឡូវហើយងាប់ហើយអញពងនៅល្បីចេះផងនេះដឹងថាបានហ្មងតែអញវាមិនទាន់ ចុះយីសេះឯងកុំព្រមសុំសុំទៅក្រែងលោកបានធ្វើ BA ខ្ញុំតោងយីសេះដែរ អើចាំមើលអញឡាយសំមើលអញឃើញមួយរយៈនឹងត្រីរណាគឺសំគេសំថ្មិញសំនេះសំនោះចាំមើលមើលអញឡាយសំមើលមិនវិញចាំមើល បើសិនជាចាយត្រីណាឲ្យយីសេះឯងធ្វើ BA កុំភ្លេចខ្ញុំណា អញមិនភ្លេចទេបានហែងនឹងហើយពេលតានីល្ងាចល្ងាចស៊ីត្រាវពីរនាក់ហ្នឹងតែភ្លេចហែងមានណាស៊ីត្រាវទៀតណា តោះយីសេះរៀបចំឡាយខ្ញុំកាន់កាមេរ៉ាឲ្យ អូមែនហ្នឹងឡាយឡាយសំហ្មងតា តោះអីខ្ញុំថតឲ្យមក មកថតមកអឺ អូន ចាបង ហើយអានេះនឹងធ្វើអីគេហ្នឹង បងឲ្យរៀបថតអីយីសេះហ្នឹង អីហើយថតអីគេ ឲ្យយីសេះសុំធ្វើ BA សុំចាយត្រីណា ថាម៉េច សុំចាយត្រីណាធ្វើ BA សុំត្រីណាធ្វើធ្វើធ្វើ BA ចា អីយីសៀងយីសៀងសុំត្រីណាធ្វើ BA ម៉េច អើសុំធ្វើ BA promote ម្សៅ promote លេជូជូបាអីហ្នឹងបើសិនជានេះ promote អាំងពេជ្រអាំងមាសហ្នឹងហ្មង ងាប់ហើយចាស់ប្រហែលយីសៀងឯងហ្នឹងត្រីដាណាណាចែត្រីដាណាណាមកយកយីសៀងធ្វើ BA ទេសម័យខ្ពស់ពេកណា គេមនុស្សចិត្តធွာចង់ងាប់អញថាធ្វើ BA អញឈឺមែននេះអត់លុយទិញថ្នាំផឹកនេះ គេចិត្តធွာចិត្តជេរគេចិត្តធွာជាមួយអ្នកអត់អ្នកបបាយីសៀងឯងនេះមើលការស្លៀកពាក់អីមុខមាត់នឹងស្អាតបាតទៅសុំធ្វើ BA អីម៉េចហើយថា BA ប្រម៉ូទលេចូលចៅចូលចូលអីចូលចូលបាយគេហ្នឹងចូលចូលបាយគេត្រូវជាមួយនឹងអ្នកស្បែកក្មេងៗ7 8 9 10ឆ្នាំហើយយីសៀងឯង5 6 អញមើលសាច់ឯងមើលហាគ្រាន់តែវាជ្រួញបន្តិចតា អាជ្រួញហ្នឹងហើយ មើលងាយហ៎ ក្តីសម័យ អញ្ចឹងដែរប្រម៉ូទមាសក៏បានដែរអាំងពេជ្រអាំងមាសគេហ្នឹងអញពាក់ទៅសំហ្មងរូបរាងអញនេះ ជឿជាក់ណាគ្មានណាគេមកចែកត្រីណាណាមកយកយីសែងធ្វើ BA កុំសម័យខ្ពស់ពេក ចាស់អញទិញស្អីគេហ្នឹង អូអានេះឈុតលាបមុខសៀលី ស៊ីលីមិនអាចទិញពីណាមក អាហ្នឹងគេហៅថាលេលាបមុខសៀលីខ្ញុំទិញមកមួយឈុតឲ្យផ្ញើប្រពន្ធខ្ញុំនេះ មើលឲ្យមើលតិចនេះហាលេមិនអា អត់ស្គាល់ brand សៀលីអញ្ចឹងយីសែ អញមិនដែលស្គាល់ផងហ្នឹងហាមើលមើលអញមើលមើលតិចមើល នេះយីសែនេះគេហៅថាឈុតលាបមុខសៀលីនេះ ហើយហើយឆុតនោះជួយអីខ្លះ ឈុតលេខមុខសៀលីនេះវាជួយរាល់បញ្ហាមុខខ្លាញ់មុខមុនតូចមុនធំមុនខ្ទុះមុនកប់សាច់មុនអកមូនមុនអីហ្នឹងហើយពាក់ព័ន្ធជាមួយនឹងអ្នកមានស្នាមជាំស្នាមអុចខ្មៅស្នាមអីហើយក៏ដូចជាអាលីបមុខខ្មៅលីបលេអីអត់សណែដាក់ជាមួយនឹងឈុតសៀលីនេះទៅ អូមុខអញវាអត់មុនទេប៉ិនវាជាំ ប្រើសៀលីនេះត្រូវអីហើយបញ្ជាក់យសេមួយទៀតណាតម្លៃត្រឹមមួយខ្លង15000ទេ អូយធូរថ្លៃហើយអញទិញមកពីណាចុះ ខ្ញុំទិញមកពី page សៀលី brand យើងនេះហើយបើយសេអញអត់ចេះកំងអីតាម page ទេអាចសួរតាមតូបតូបនៅក្នុងផ្សារតាមផ្សារបានមានគ្រប់ទាំងអស់ តូបមានដែរ តូបមានលក់ទៅអី brand គេល្បីណា ទៅផ្សារផ្សារចិត្តផ្ទះសោះហ្នឹង ហ្នឹង ហើយទៅទិញប្រើមួយឈុតទៅយីសែងបញ្ហាមុខជាប់មុខអីចឹងហើយឮថាចង់ធ្វើ BA ចែកទៅឌីណាផង អើអញ ត្រូវ សុំលើកអសហ្មងណាធ្វើ BA សុំធ្វើ BA លោកពាក់មាសពាក់ពេជ្រទៅវាលើកសម្រស់លើកអីចឹងណា វាឡើងមកទឹកពីរទឹកទៅ អញ្ចឹងយីសែងឡែណាខ្ញុំមកទៅវិញហើយខ្ញុំយកអាឈុតលីបមុខស៊ីលីមកឲ្យប្រពន្ធខ្ញុំតា អើ ណាទុកលីបទុកអីនឹងឡែអញ្ចឹងខ្ញុំទៅវិញហើយ អើទៅសុខសប្បាយហ៎ តើយីសេះប្រញាប់ថតមិនកោលន់យើងប្រញាប់ថត អើអើ មកយីសេះខ្ញុំថតឲ្យមក1 2 3 action វីដេអូនេះផ្ញើជូនមីអូនត្រីដាណាពិសេសអឺឲ្យក្មួយឯងហៅអ៊ំធ្វើ BA ផងឲ្យអ៊ំប្រម៉ូទលេជូជូបាផងមើលស្បែកអ៊ំនេះអ៊ំលៀបទៅដឹងថាផ្ទុះហ្មងអងអូនដឹងទ្រាំទ្រហ្មងហើយបើថាយកអ៊ំធ្វើ BA លែមិនកើតទេយកអ៊ំធ្វើ BA ហាងពេជ្រក៏បានដែរមើលរូបរាងអ៊ំនេះពាក់ពេជ្រទៅដឹងថាលិចហ្មងដឹងមានគេធំត្រច្រើនហ្មង មីអូនត្រីដាណាយកអ៊ំធ្វើ BA ទៅវាមិនខុសទេអ៊ំ fan ច្រើនណាស់គីឡូ6គីឡូ7គីឡូ9គីឡូ10អីហ្នឹងសោះតែ fan អ៊ំសោះតែ team និយាយដើមគេកូនចៅអ៊ំហ្នឹងបាទមីអូនអញមិនប្រកាន់ទេតនេតនេហ្នឹងថ្ងៃណាមកនិយាយដើមជាមួយអ៊ំមកស៊ីត្រាវមួយអ៊ំមកល្ងាចមើលអា នេះយីសេះឯងព្រោះត្រីណានិយាយដើមគេអញ្ចឹងយ៉ាគេខឹងណា យីខឹងអីមិនម៉ាក់អញហៅចូល team អញទៀតផង អញ្ចឹងអនាគតទៅកូន team យីសេះឯងមិនសិតតែអ្នកលុកពេជ្រលុកមាសចុះ និយាយច្រើនថតទៀតមក ហាហាអត់អស់ចុះ មិនតាន់ទេណា អូមកមកមក ថតមើលថតស្រួលមើលប្អូនត្រីដាណាបើយកអ៊ំធ្វើ BA មែនណាគ្នាអ៊ំ fan អ៊ំណាគីឡូ6គីឡូ7គីឡូ9គីឡូ10អីពេញណាហាងពេជ្រក្មួយឯងនៅពាក្យភ្នៅហ្នឹងនៅចិត្តគ្នាហ្នឹងអ៊ំប្រមូលកូន team អ៊ំណាតើទិញមាសទិញទិញពេជ្រម្នាក់មួយចុតម្នាក់មួយចុតហ្មងអញ្ចឹងមិនអូនអញដេកពិចារណាសិនណាណាអាម៉េចម៉ាឆ្លើយតបមួយអ៊ំផងអ៊ំយីសៀងណាមេ team និយាយដើមគេប្រចាំនៅគីឡូ8ហ្នឹងហ្មងបានហើយមិនទេកោលាន់ណាស់នោះ ហើយអ៊ំឯងសុំគេអញ្ចឹងគេយកអ៊ំឯងធ្វើ BA អត់ចុះ សង្ឃឹមចាំមើលមើលចាំគេឆ្លើយតបអីមើល ខ្ញុំមើលទៅដូចជាមិនសង្ឃឹមទេអ៊ំ មិនដែលមិនសង្ឃឹម ចុះបើអ៊ំឯងអត់ត្រូវខ្នាត BA គេផងហ្នឹង រីលបលយកនិយាយទៅនិយាយមកហ្នឹងដៀលឲ្យអញទៀត ក៏បានឯងអ៊ំផ្គរលាន់ទេតោះនិយាយចោះនិយាយឡើងតិចនេះលើឯងអ៊ំឯងអាសានិយាយដើមគេមួយខ្ញុំផងតោះ ចង់ថាអន្ទាក់បាញ់ហី អញ្ចឹងបងប្អូនយើងណាដែលកំពុងដែលមានបញ្ហាបាទស្បែកមុខមុខមុនតូចមុនធំបាទមុខមុនខ្លាញ់មុនកប់មុនអកមឬក៏មានបញ្ហាស្បែកជាំបាទស្បែកអាចរុយឬក៏មានបញ្ហាស្បែកខ្មៅលីបលេអីអត់ចូលបងប្អូនអាចប្រើប្រាស់ជាមួយនឹងបាទឈុតលីបមុខបាទស៊ីលីបានដែលបងប្អូនអាច chat ទិញបាទតាមរយៈ page ស៊ីលី brand ផ្ទាល់តែម្ដងឬមួយក៏បងប្អូនអាចទៅរកទិញតាមរយៈផ្សារតាមតូបតាមអីគឺមានទាំងអស់អរគុណបងប្អូនអរគ្នា។